វីដេអូคลิปថ្មីមួយដែលនិយាយអំពីកិច្ចសន្យាទិញមន់ស្រែខ្មែរយើងបងប្អូនណាបាទអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នាកិច្ចសន្យានេះគឺលក្ខណៈពិសេសខុសប្លែកពីកិច្ចសន្យាមុនបាទបងប្អូនអាចមើលមកខាងក្រោមក្បាលកិច្ចសន្យាគឺដូចគ្នាទេខ្ញុំមិនបាច់បញ្យល់បងប្អូនទេណាអញ្ចឹងតកតងទៅនឹងឈ្មោះបងប្អូនហើយនឹងខាងលើគឺខាងសហគមន៍ណាភាគីកអញ្ចឹងខាងក្រោមនេះភាគីបងប្អូនហៅថាអ្នកលក់បងប្អូនហៅថាភាគីខអញ្ចឹងបងប្អូនមើលខាងក្រោមលក្ខណៈពិសេសរបស់វាគឺកិច្ចសន្យានេះគឺតកតងទៅនឹងទិញមន់1គីឡូ 20000 ដែរប៉ុន្តែគឺបងប្អូនចំណាយដើមតែ6000រៀលទេមួយក្បាលបាទចំណីថ្នាំវ៉ាក់សាំងសហគមន៍ដាក់រហូតដល់បងប្អូនចាប់មន់ថ្លឹងត្រឡប់មកវិញមកពីសហគមន៍ទិញ1គីឡូ 20000 ហើយសហគមន៍ទៅចាប់ហ្នឹងគឺលក្ខណៈពិសេសគឺទី1គឺបងប្អូនចំណាយដើមអស់តែ6000រៀលទេណាហើយសហគមន៍ផ្ដល់ជូនឲ្យបងប្អូនបាទផ្ដល់ជូនឲ្យបងប្អូនចំណីថ្នាំរហូតដល់ពេលសហគមន៍ចាប់មកហើយសហគមន៍ចាប់មកយើងអាចចាប់អាយុ1ខែឬក៏1ខែលើសតិចតួចបាទអញ្ចឹងឬក៏អាចលើសនឹងដល់2ខែអញ្ចឹងទៅណាអាហ្នឹងអាស្រ័យទៅលើសហគមន៍ទុកមន់ហ្នឹងហើយសហគមន៍ដាក់ចំណីបន្តប៉ុន្តែជាទូទៅសហគមន៍ចាប់យកក្នុងអាយុ1ខែណាបងប្អូនអូខេអញ្ចឹងខ្ញុំបញ្យល់តែម្ដងបងប្អូនកុំឲ្យខាត់ពេកបាទនេះថាប្រការមួយសហគមន៍យើងថាព្រមព្រៀងទិញមន់ស្រែ1គីឡូ 20000ក្នុង1គីឡូពីបងប្អូនពីភេគីខនិងភេគីខបានព្រមព្រៀងលក់មន់ស្រែក្នុងតម្លៃខាងលើនេះតាមចំនួនកូនមន់ដែលភេគីខមានន័យថាភេគីបងប្អូនណាបានទិញកូនមន់ស្រែចំនួនប្រមាណក្បាលចុចៗនេះចឹងទិញ100ក្បាលសហគមន៍ទិញ100ក្បាលបងប្អូនមួយទាំងទៅហើយយើងថ្លៃគីឡូ1គីឡូ 20000លក់ឲ្យសហគមន៍ណាដែលបានទិញក្នុងមួយលើកពីភេគីកទាំងអស់ពីខាងសហគមន៍ទាំងអស់ភេគីខត្រូវទិញផលិតផលរបស់ភេគីកឲ្យលុយមុនទាំងអស់គឺ1ក្បាលស្មើនឹង1ក្បាល6000ណាហើយ1ក្បាល6000រៀលហ្នឹងគឺបងប្អូនបានកូនមន់ទៅចិញ្ចឹមថ្នាំចំណីវ៉ាក់សាំងចឹងទៅហើយបើភេគីកទិញផលិតផលឲ្យលុយម្ដងបន្តិចគឺត្រូវបង់ថ្លៃសេវាអញ្ចឹងមានថាបងប្អូនចង់ទិញចំណីទិញឲ្យស៊ីគឺបង់ថ្លៃសេវាឲ្យសហគមន៍ហើយសេវាត្រូវបង់គឺថ្លៃរកទីផ្សារលក់ឲ្យបងប្អូនទាំងឯងគឺឲ្យបង់មួយលើកឲ្យភេគីកគិតជាទឹកប្រាក់សាច់មន់1គីឡូស្មើ2000រៀលណាអញ្ចឹងមកថ្លឹងមន់គិតលុយបង់សេវាតែម្ដងអញ្ចឹងក្នុងករណីភេគីកមិនបានបង់ថ្លៃសេវារកទីផ្សារជូនភេគីកទេគឺភេគីកមិនទិញមន់របស់ភេគីកឡើយអញ្ចឹងបងប្អូនស្ដាប់ឲ្យទាន់ណាទិញចំណីដងតិចគឺបង់សេវា1គីឡូ2000ឲ្យខាងសហគមន៍តែបើសិនបើទិញឲ្យលុយទាំងអស់នេះ1គីឡូឲ្យ20000ពេញណាមានន័យថាមួយក្បាលចំណាយអស់6000ណាចឹងកន្លែងហ្នឹងបងប្អូនតទាំងអស់គ្នាបាទប្រការ2ភាគីខត្រូវរាយការណ៍ចំនួនមន់ដែលងាប់ទាំងអស់ភាគីខបានដឹងជាមុនដើម្បីធ្វើឡើងជាលាយលក្ខណ៍អក្សរមានថាយើងសរសេរជាលាយលក្ខណ៍អក្សរមកដឹងងាប់អស់ប៉ុន្មានតាមរយៈ Messenger ឬក៏ Telegram ផ្ញើសារផ្សេងៗដែរបងប្អូនផ្ញើសហគមន៍បានពីចំនួនងាប់មន់ងាប់ជាស្ដាយណាអញ្ចឹងជាពិសេសត្រូវ live page ផ្ទាល់ទៅភាគីកទិញមន់កន្លែង live page ផ្ទាល់នេះគ្រាន់បងប្អូនគ្រាន់តែថតវីដេអូមកឲ្យសហគមន៍ជាការស្រេចឲ្យបងប្អូនបាទប្រការ3ការទូទាត់ប្រាក់ថ្លៃទិញលក់ទិញមិនត្រូវធ្វើឡើងនឹងការប្រឆាំងពីបុគ្គលឬទទួលមន់មុនឬក្រោយទទួលមន់អត់ប្រវត្តិទេបាទឡើយហ្នឹងគឺសហគមន៍ដែរជំពាក់ទេបាទដោយភាគីកកាត់ថ្លៃចំណាយមន់ក្បាល6000រៀលតាមចំនួនកូនមន់ចុះកិច្ចសន្យានិងប្រាក់ចំណេញប្រគល់ជូនដល់ភាគីកហើយនៅពេលចប់កិច្ចសន្យាភាគីកមិនកាត់ថ្លៃដើមទៀតទេកន្លែងហ្នឹងងាយយល់ទេបងប្អូនបាទមានថាបងប្អូនលក់មន់បាន20000សហគមន៍កាត់6000ឡើងបងប្អូនចំណេញបាន14000ទៀតទៅណាហើយចប់កិច្ចសន្យាសហគមន៍ឲ្យថ្លៃដើមទៅបងប្អូន6000ហ្នឹងទាំងអស់អូខេអញ្ចឹងប្រការ4ចំណុច1ភេគីកមិនត្រូវទិញមន់របស់អ្នកដទៃមកលក់ឲ្យភេគីកជាដាច់ខាតមានថាអត់ឲ្យទិញមន់អ្នកដទៃមកលក់ឲ្យខាងខ្ញុំទេណាបាទប្រការ4.2ហ្នឹងគឺករណីភេគីខអនុវត្តខុសពីប្រការ4.ទី1ខាងលើនេះខាងលើហ្នឹងតែតែទិញមន់អ្នកដទៃមកលក់ហ្នឹងគឺឬភេគីខកែប្រជិតមកលក់មន់ឲ្យភេគីកវិញនោះភេគីខត្រូវសងថ្លៃខូចខាតដល់ភេគីកក្នុង1គីឡូស្មើចំនួនទឹកប្រាក់2000រៀលអញ្ចឹងអត់ឲ្យទិញមន់អ្នកក្រៅមកលក់ឬក៏បងប្អូនកែប្រជិតលក់មន់ឲ្យខាងសហគមន៍គឺទៅសងមកសហគមន៍1គីឡូ2000អូខេប្រការ5ចំណុច1ភេគីកធានាថាបាទនេះទិញមន់គ្រប់ចំនួនទាំងកូនមន់ទាំងអស់ដែលតន់ឲ្យតន់ពេលវេលាតាមការផលិតរបស់ភេគីខមានន័យថាទិញទាំងអស់ពីផលិតបានបងប្អូនទាំងអស់គ្នាពីទាំងអស់គ្នាអញ្ចឹងទៅគឺទិញទាំងអស់ឲ្យតែមានប្រមាណក៏ទិញដែរបាទអញ្ចឹងចំណុចទី2ក្នុងករណីភេគីកអនុវត្តមិនបានតាមប្រការ5ចំណុចទី1ខាងលើនេះទេគឺភេគីកត្រូវសងថ្លៃខូចខាតទៅឲ្យភេគីខក្នុង1គីឡូស្មើនឹង2000រៀលវិញមានន័យថាខាងភេគីបងប្អូនឬក៏ពូមីងទាំងអស់គ្នាសង2000មកសហគមន៍អញ្ចឹងសហគមន៍អត់ទិញសង2000មកគីឡូទៅវិញដូចគ្នាបាទចំណុចទី3ភេគីខត្រូវប្រើផលិតផលភេគីខឲ្យលុយមុនមានន័យថាទូទាត់លុយមុនមកដល់6000ហ្នឹងតបមកខាងភេគីកត្រូវផ្ដល់នៅផលិតផលជូនភេគីខតាមក្រោយ
người ta chấm đấy cơ tam chấm nút palmon cứ smart nâng cả là lô sang dạ cùng áo ấy nè nâng năm vitamin chấm nó cơ chia chấm nút đọc palmon smart mới cho prom từng đo cồn món làm lại buôn pòn riết trong người cả ba thấy làm lại chấm đấy đến dạ cùng cơ đạt trong cây sầm giá mà báo của palmon năm vitamin chấm nó mùi chóp smart nâng bay pòn riếtนี่มันตอนเกิดไปโจ้ไหลดักบ่าไหลดักนั่นคือเกิดแจกสไลด์อย่างที่เตอร์จุนก้าเรียงฟรีไหลดักจุนก้าชิงไงไปจังทางสายกลุ่มเกิดถึงเตอร์นะโอเคมวยเตี้ยบางคนโอกาสในพีก็จังชุบลุมอนอย่าไปกับมนกับน็อตอย่าไปมนกับน็อตตรงไกลสัญญานะจังลอยแต่บ้านติดเลยพอลอยม้วนคือตุกเชียร์สาบองหรือตุกเชียร์คุยคาร์บอพีกีกอให้เราไปแต่พีกีกอเหมือนติงมอนสมาร์ททุกไหลนี่คือไปเลยนะเราไปแต่พีกีกอติงมอนบอพีกีคอคือพีกีกอออยพีกีคอพญามอนออยติจนบอสากลุ่มมันเติมออยมอนซีเมียนเกียหนุ่มเตยเติมพีกีกอติงมอนบอพีกีคอเมเนธาสากลุ่มติงมอนปีปูมาบางคนปูมีหนึ่งออกเนี้ยจังเติมแต่ก็ออยมอนซีเมียนเกียเติมแต่อัพออยมอนซีได้ไปเลยพลังมอนนั่งนะบ่าจังลูกออยคางติจนพญาออยติจนทางสากลุ่มมาบางคนนะบ่าจำนวนบูติบุญพีกีคอตรารีกาจำนวนมอนงอบแต่เนื้อรัวถึงรีรอใบแทนดองเอาพีกีกอบานดังนั่งยกมอนเหมือนลูกเอาพีกีก้อนเป็นมอนเป็นอายุบุญคล้ายหลังเตยคือมอนเป็นสุขภาพล้อเหมือนสโคมเป็นตุ่มวนกลากโลหลังเตยบ่าประกาศแบบมวยพีกีถึงปีโยโปรงคลมซาต่างหลายบ่าโยเอาปีคลมซาต่างหลายในเมียนใจของไกซอนอย่างนี้หายโปรเปรียงตัดสามเดือนได้ดำใบตุกจีสไคเพียมจุ่มหมกฉบับไกซอนอย่างนี้ทั่วเราจีสาขมายเป็นจุ่มใบฉบับเรียกซาตุกนพีกีกอใบฉบับตุกนคอใบฉบับนั่งตุ่มกอตุกไก่ลายสากุมกัสกามมอนขมาใบฉบับป่าจังกิจสัญญานี้ประกาศของปีกิจสัญญามีสุพลเพียบอันวัดปรามชนะเกิดจากปีทั้งไงรัฐสนามเดียมได้ป่าสนามใดนั่นคือฮารุฮัตติค่าโรงเพียงการในพิกีนามุ้ยอันวัดเหมือนบ้านตามเต้าตามเด็กขันในกิจสัญญานี้พิกีก็นู้เวลาพิกีต่างนู้นนั้นเต้าตายตัวเต้าจะพูดมงฉบับเตียงกอแต่ค้อนก็เต้าตัวเขาเต้าจะพูดมงฉบับผู้ยืงอัดผมเต้นจอกกิจสัญญาผมเต้นมอนบอกบางคนจังบางคนจอกให้ผมลูกเอาจังนั้นนะบางคนมาโอเคแต่ปัญหาที่บางคนในกิจสัญญานั้นประเด็นไม่ได้มั้งให้ฮัตติค่าปีคำเทียนสากลมา